贴着的。You know how to love me hard. You know how to make it hard. Make what hard exactly? What is up, all my sexy, beautiful blazer? Hey, ba, welcome back on reaction to me. And today we gonna reaction to baby mama, man. Because I just become a new baby daddy too. Lỡ dương mà sẽ đặt hạt táo ban đá quạt rap vì baby mama quạt. Yang wing ba. Ya tới kwat hiep timing ban lo mang. Ta sa ma dong tiet hueng timing ba kwat nang do chi kwat teu perform neu kali neu Seattle yang keu kwat hiep bot labiep dai trui type neu sok ke labiep chang na ke chot chot sdap a labiep afro reggaeton slow reggae chang chern. So yeah, can't wait to see man. Hai shout out to the poster phong dai ba yu kwat thoe loi man dan do GTA thoe nyom ramlak do vibe GTA Vice City. Ba baby daddy reaction to baby mama thử lưu reaction mà để ta tỏ tại giúp tích tiết đọc mong con nhé thưa ạ cả tì hãy bật mơ ní nhóm bán chạp ở rõm mơ credit card cứ thử lưu đây đừng ngọt bà produce the say make master để đó mặc cả chọc mong That bass sounds so weird, bro. Boom, beep, boom, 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 beep. Am I tripping? Wait. It really sound like that. Yeah. Yeah, nhóm bạn biết có chào. Ui, lấy cái lấy chìm miếng, lấy chìm miếng. Bật nhóm phi chỉ đến giùm mỗi hồi lịch nói trên stool mà. But that bass sound so different, man. Lại biết sound thế mấy rồi mẹ nhóm bố. Nhóm lần lại biết toàn form thì chĩa trên mắt đi. Wait, what? เคยดับโปรกวัดใจม้าคือระเบียบทาเคยมีแต่ใส่นั่งกวัดเจอรักไลค์ข้อเก้ระเบียบแต่แกหายทายอยู่นิดแต่เมื่อเตยฉลาดสะอาดเมียนหืองไอ้ไอเพียซาบานในจังไงนะไอ้ใหญ่หืองขนมจัดบานใหญ่เตยขันเด็กขณีจอดสมรองขณีไอ้ยุลขณีบานจราเนี่ยแต่เป็นแต่กวัดเจงกระไรอาทิตย์ชุดกวัดโดยการเล่นเจอรักบกวัดโดยดาราโดยตัวก้อนจังไงนะจังเตยน้าก็จอดฉันเอาหมวยเกย์โซ่เลยมาชีรับปุ่มมันเพอร์เฟกต์สำหรับเบบีมามาบอสดาราบอสตาเดอะทอมโดยชีวัดดาจังไงนะเฮ้โอเคเคยท้าบอสนี่โปรมันซื้อมาได้คือกดบานเลงจมูกนั่งอินสตูเมนต์นักร้องจมูกกดจมูกนั่งฟิตจมูกนั่งแซมพอลได้กดเลงอย่างโดยจุลกาวปิ้งปิ้งอย่างนี้อะไรอันนั้นเวทเฟอร์ยังพลายติเชียได้โปรคือปัจจัยจมูกนั่งไวจมูกเพลงไงปัจจัยกดเธอพลายติเชียแต่เลือดระบบอ่อนนั่งไว้เนี่ยระบบเอ็กซ์ตร้านักร้องนั่งWhat is that, bro? What is that? Like.Baby, do you hear me? I see smile, I don't try. Living lonely,
ឹងបាននៅក្បែរព្រះអាទិត្យនិងព្រះខែក៏ច្រណែនស្នេហ៍គឺស្នេហ៍បងមិនដែរចង់ប្រែស្នេហ៍គ្មានព្រំដែន I am your and you are mine នៅក្បែរអូនដូចបានកាត់សាយបងសើចភ្លេចរឿងក្រុមយ៉ាងរឿងក្រុមយ៉ាងយទៅគឺដូចខ្ញុំនិយាយមុនហ្នឹងអញ្ចឹងគឺពេលដែលនៅក្បែរអាចแชร์រឿងអាចនិយាយជាមួយបានអាចភាសាគ្នាបាននិយាយទៅដល់គ្មានការច្រាច់ដល់អញ្ចឹងទៅឲ្យតែនៅចិត្តគ្នាគឺធ្វើឲ្យមានអារម្មណ៍ធូរស្រាលហើយមានអារម្មណ៍ថាកាន់តែ close កាន់តែស្និទ្ធស្នាលហ្នឹងហើយគឺជារូបមន្តដែលជា baby mama ដែលល្អ you know ជ្រុំជ្រែងគ្នាពេលដែលមានបញ្ហាមាន problem អីគឺយើងនិយាយមួយគាត់ទៅគឺធ្វើឲ្យយើង like ធូរស្បើយគ្រប់យ៉ាងហ៎រឿងចានចំប្រាំបោសាប់យើងពីភាសាអូនមានណាទីជូនដូចទូកូនដូចជាតារាចូលចិត្តដល់បងថែមឲ្យបងហៅ baby mama អូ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 យារ៉ា instrument ដែលគាត់ add បន្ថែមហ្នឹងវាសិតតែ sound modern ដែរវាធ្វើឲ្យអាបត់ហ្នឹងជាចង្វាក់ដែលយើងធ្លាប់ស្ដាប់ពីមុនមែនតែវាធ្វើឲ្យប្លែកយើងស្ដាប់ទៅជារបស់ដែលយើងធ្លាប់ស្ដាប់ but at the same time វាជារបស់ថ្មីសម្រាប់ជាតិយើងដោយសារវាមានអារបស់ដែលជាតិយើងមិនដែរស្ដាប់ខ្ញុំមកអ្វីដែលចាប់អារម្មណ៍ឥឡូវច្រើនគឺគាត់ព្យាយាមវណ្ដាគឺគាត់ព្យាយាមច្រៀងច្រើនមែនតើអាហ្នឹងក៏វាជា strategy មួយដែល help យើង break through ទៅទីផ្សារ international អញ្ចឹងដោយសារតែមិនថាស្រុកយើងស្រុកគេរាល់ថ្ងៃគឺអ្នកស្ដាប់ pop នៅតែច្រើនជាងអ្នកស្ដាប់ hip hop a good artist they can expand you know like អាចច្រៀងទៅគ្រប់ចង្វាក់តែនៅតែលយហើយនៅតែរក្សាអាភាពគាត់ជាគាត់អញ្ចឹង color របស់គាត់អញ្ចឹងកុំស្នើបងត្រឹមលេងសាYou know how to love me hard. You know how to make it hard. Make what hard exactly? You know how to break my heart. I chom tik tik dang chia tao da. Yeah. Let's go, man. I don't know, man. The whole MV feel like a dream to me. You know, everything like it we lang tuk khoy we lang relaxing, you know, like we lang vibe more. I don't know, but អាចង្វាក់បែបនេះវាមិនមែនជា favorite របស់ខ្ញុំទេប៉ុន្តែ I can see that we work នៅទីផ្សារបរទេសដូចជានៅកាលីនៅអីចឹងគឺគេចូលចិត្តស្ដាប់បទហ្នឹងហើយគេចេញបទហ្នឹងវា timing សម្រាប់ពេលវណ្ដាគាត់ទៅ tour នៅ USA លើកទី1អញ្ចឹងណាគឺគាត់មានបទមួយសម្រាប់ឈៀងទៅវាត្រូវ culture គេដែលអាចexpand the audience របស់គាត់ឲ្យកាន់តែធំទៀតទៅ international ទៀតចឹងទៅ and I see that Seattle show man like it's fucking packed bro it's fucking packed និយាយទៅគឺអត់មានអីក្រៅពីសុបាយចិត្តពេលដែលឃើញខ្មែរអតិយើងបាន expand ហើយពេលដែល Wanda គាត់មានបត់ចឹងចឹងទៅក៏ខ្ញុំសង្ឃឹមថា Next Coachella មាន Wanda ដែរ you know vibe បត់ចេះចេះអីដាក់ទៅត្រូវហ្មងរយយើងឡៅគាត់ទៅហើយហើយក៏សង្ឃឹមថាបន្តមាននៅឆ្នាំបន្តបន្តទៀត and បើសិនជាគាត់កាន់តែធំក៏យើងមានសង្ឃឹមមាន show ទាំងអស់មកចូលស្រុកខ្មែរយើងដែរ you know ពួកឯងអ្វីដែលគាត់ធ្វើហ្នឹង again គឺដូចបើកច្រកអញ្ចឹងគឺណែនាំដូចជាចង្វាក់បែបនេះអីនៅស្រុកខ្មែរយើងក៏មិនសូវស្ដាប់ច្រើនប៉ុន្មានដែរប៉ុន្តែពេលដែលគាត់ធ្វើមានអ្នកផ្សេង inspire ធ្វើដែរអញ្ចឹងទៅណាហើយដល់ពេលមានណាគេគាត់ធ្វើ vibe ចេញមកធ្វើឲ្យត្រូវរសជាតិអ្នកនៅប្រទេសយើងទៀតផ្ទុះអីអញ្ចឹងទៅអាហ្នឹងគេ
ស្គាល់អាចង្វាក់ចឹងចឹងកាន់តែច្រើនធ្វើអារសជាតិស្ដាប់បទចម្រៀងនៅស្រុកខ្មែរយើងវាកាន់តែធំទៅធំទៅព្រោះអីពីមុនយើងមានតែស្ដាប់បទ pop បទ slow rock ដែលពីដើមពីដើមមកអីចឹងទៅណាប៉ុន្តែឥឡូវគឺយើងមានចង្វាក់colorful មែនតើគឺច្រើនមែនតើបាទគាត់ដល់ hip hop មកចង្វាយគាត់ដល់កម្រិតមួយថាគាត់ចេញបတ်អីក៏ល្បីអញ្ចឹងណាអញ្ចឹងគឺគាត់អាចនៅក្នុង position មួយដែលអាចនាំរសជាតិថ្មីថ្មីឲ្យបើកផ្លូវឲ្យអ្នកដែលគាត់ចង់ធ្វើរសជាតិនឹងឬមួយក៏អ្នកដែលគាត់ធ្លាប់ធ្វើរសជាតិនឹងឲ្យគេឃើញកាន់តែច្រើនអញ្ចឹងទៅខ្ញុំជឿថាអ្នកទាំងអស់គ្នាសង្កេតមើលអ្នកទាំងអស់គ្នានឹងឃើញថារសជាតិបែបហ្នឹងចង្វាក់ហ្នឹងចាប់ផ្ដើមចេញមកច្រើនណាស់ពីអាធីថ្មីថ្មីឬមួយក៏អាធីគាត់ធ្លាប់ធ្វើចង្វាក់នឹងច្រើនក៏គាត់ចាប់ផ្ដើម release បទឡើងវិញអញ្ចឹងទៅ So yeah man that's all for me you baby daddy react to baby mama កំណត់ខ្ញុំមានតែប៉ុណ្្នឹងទេសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្ត reaction នេះ and yeah I'm back try to like make video between the time that កូនដេក and yeah ចង់អរគុណអ្នកទាំងអស់គ្នាសម្រាប់ការជូនពរហើយនឹង wishing everything មកហើយចង់ប្រាប់ថាចម្ពូនុតគឺសុខភាពល្អទេបាទឈ្មោះកូនខ្ញុំគឺចម្ពូនុតបាទហើយអូនមូនបាទអូនមូនគាត់សុខភាពល្អទេរាល់ថ្ងៃហ្នឹងហើយឥឡូវចាប់ផ្ដើមធំទៅធំទៅហើយអូនបាន14ថ្ងៃហើយសុបាយចិត្តយល់ទៅសុបាយចិត្តបាទ to see this day ដែលតាមដានគាត់តាំងពីក្នុងពោះមកដល់ថ្ងៃកើត you know អេណាជាស្រីដែលមិនសូវបានចេញវីដេអូដោយសារតែមើលតែផ្នែកតែដឹងអីចេញមើលកូនលើកដំបូងបាទ parent ថ្មីថ្មោនេះគឺរើជំងឺកាពះផងខ្ចូលចាប់ផងឈឺក្បាលផងចង់គ្រុនតិចអីតិចអើយយល់ទៅគឺវាទន្ទាដល់ហើយគិតច្រើនមែនតើស្អីក៏គិតទិញស្អីក៏គិតធ្វើអីក៏គិតបងហើយលៀងដៃចង់100ដង Anyway hope you guys enjoy this one and see you in the next one meet them in place and stay blazing peace out yeah bye bye